នេះទួតអ៊ុយក្រែនប្រកាសពីការវាយយកបានទឹកដីពីខាងក្នុងនៃប្រទេសរុស្ស៊ីនៅក្នុងខេត្តគូកប្រមាណជា1000គីឡូម៉ែត្រដែលធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបើរបាយការណ៍របស់អគ្គបញ្ជាការកងទ័ពអ៊ុយក្រែនមានភាពត្រឹមត្រូវយោងតាមការចុះផ្សាយរបស់សារព័ត៌មាន BBC Insider ចុះផ្សាយនៅថ្ងៃទី13សីហានេះបានអដិថានៅក្នុងយុទ្ធនាការវាយលុកចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីរយៈពេលមួយសប្តាហ៍មកនេះកងទ័ពអ៊ុយក្រែនបានធ្វើរបាយការណ៍និងបញ្ជាក់ជាផ្លូវការរបស់ខ្លួនថាបានចាប់យកបានទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគូកគឺប្រមាណជា1000គីឡូម៉ែត្រឡាដែលជាកំពុងរុញច្រានដល់ខ្លាំងផុតរបស់កងទ័ពអ៊ុយក្រែនលេចោទីតាំងរបស់កងទ័ពនៃមហាអំណាចមួយគឺប្រទេសរុស្ស៊ីអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអតាមសេនីអេលិចសាំស៊ីស្គីបានធ្វើសេចក្តីបញ្ជាក់នៅចំពោះមុខប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេលេនស្គីដែលបានបញ្ជាក់ថាទឹកដីរបស់រុស្ស៊ីដែលកងទ័ពអ៊ុយក្រែនវាយកបាននេះគឺរយៈពេល7ថ្ងៃមកនេះវាកើនដល់ទៅ1000គីឡូម៉ែត្រឡាហើយកងទ័ពអ៊ុយក្រែននៅតែរត់ទៅមុខនៅឡើយដូចទីអដាមសេនីអេលិចសាំស៊ីស្គីបានបញ្ជាក់ទៀតថាការរត់ចូលរបស់កងទ័ពអ៊ុយក្រែននៅពេលនេះក៏ចូលផុសដែរនៅក្នុងតំបន់ពីរទៀតនៃខេត្តរបស់រុស្ស៊ីគឺតំបន់បេការ៉ូនិងតំបន់ព្រីគីចាប៉ុន្តែលោកបានបញ្ជាក់បន្ថែមថាកងទ័ពរបស់អ៊ុយក្រែនក៏វាចូលទៅក្នុងខេត្តពីរនេះដែលវាយកបានភូមិមួយចំនួនពីដៃរបស់កងទ័ពរុស្ស៊ីកងទ័ពអ៊ុយក្រែនចាប់ផ្ដើមវាយលុកចូលទៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីនៅក្នុងខេត្តគូកនោះស្ថិតនៅភាគឦសាននៃព្រំដែនប្រទេសអ៊ុយក្រែនគឺចាប់តាំងពីថ្ងៃទី6សីហាមកនោះដើមឡើយអ៊ុយក្រែនមិនព្រមបញ្ជាក់ថាតើការលុកលុយចូលទៅក្នុងខេត្តគូកនេះវាជាកម្លាំងរបស់អ៊ុយក្រែនយ៉ាងណានោះទេតែរយៈពេល3ខែក្រោយមកទើបលោកប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេលេនស្គីបានថ្លែងជាសាធារណៈថាកងទ័ពរបស់អ៊ុយក្រែនពិតជាចូលលុកលុយនិងកាន់កាប់ជាច្រើននៃភូមិមួយចំនួននៅក្នុងខេត្តគូកនៃប្រទេសរុស្ស៊ីគឺជាការដែលអ៊ុយក្រែនត្រូវវាយបកក្នុងលក្ខណៈនៃសង្គ្រាមមួយគឺប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីលោកសេលេនស្គីបានបញ្ជាក់ថាវាជាតម្លៃនៃសង្គ្រាមដែលទីក្រុងមូស្គូត្រូវស្វែងយល់ទៅពីនេះថាតើអាចឆ្លើយតបដល់របៀបណានៅពេលដែលអ៊ុយក្រែនត្រូវការឲ្យរុស្ស៊ីបិទបញ្ចប់សង្គ្រាមដែលជារុស្ស៊ីប្រណីកតៃហើយនៅពេលនេះអ៊ុយក្រែនចាប់ផ្ដើមលេចចូលក្នុងទឹកដីនៃប្រទេសរុស្ស៊ីក៏អ៊ុយក្រែនបង្ហាញពីការដាក់គំនិតទៅលើរុស្ស៊ីហើយមករកទឹកចរចាជាមួយនឹងអ៊ុយក្រែនឡើងវិញតែលោកសេលេនស្គីបញ្ជាក់ថាអ៊ុយក្រែនមិនអាចបោះបង់ចោលទឹកដីរបស់ខ្លួនទោះនៅទីណានៃប្រទេសក៏ដោយនោះអ្នកសង្កេតការណ៍អ្នកវិភាគបានហៅការដែលអ៊ុយក្រែនលើកទ័ពចូលទៅលុកលុយខាងក្នុងនៃប្រទេសរុស្ស៊ីនេះគឺវាជាការដាក់សម្ពាធឲ្យទីក្រុងមូស្គូស្គាល់ពីតម្លៃដែលទីក្រុងមូស្គូលើកទ័ពឈ្លានពានប្រទេសអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីនៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍ដោយប្រមាណថារុស្ស៊ីនឹងសងសឹកយ៉ាងចាស់ដៃបំផុតឲ្យអ៊ុយក្រែនស្គាល់អំពីតម្លៃនៃការសងសឹករបស់ទីក្រុងមូស្គូលោកពូទីនបានបញ្ជាទៅកាន់កងទ័ពឲ្យពិនិត្យមើលស្ថានភាពសន្តិក្នុងសង្គ្រាមតាមព្រំដែនរបស់រុស្ស៊ីឡើងវិញទាំងអស់ឲ្យត្រូវអន្តរាគមន៍ដោយរបៀបណាបន្ទាប់ពីនេះស្គ្រីរីកាបានដឹងថាការប្រយុទ្ធគ្នាពេញទំហឹងកំពុងផ្ទុះនៅខេត្តគូកតែនៅពីនេះកងទ័ពរបស់អ៊ុយក្រែន
វេកានកាប់បានភូមិជាច្រើនថែមទៀតពីដៃរបស់កងទ័ពរុស្ស៊ីបើតាមអគ្គបញ្ជាការកងទ័ពអ៊ុយក្រែនបានប្អូញថាកងទ័ពអ៊ុយក្រែនគ្រប់គ្រងបានទាំងស្រុងហើយលើផ្ទៃដី 1,000 គីឡូម៉ែត្រក្រឡានៃខាងក្នុងទឹកដីរបស់រុស្ស៊ីក្នុងខេត្តគូបនេះហើយកងទ័ពអ៊ុយក្រែននៅតែរត់ទៅមុខថែមទៀតលោកបញ្ជាក់ដូចនេះនៅពេលដែលការទទួលបានវីដេអូឃ្លីបមួយចេញពីមេបញ្ជាការកងទ័ពអ៊ុយក្រែនដែលកំពុងដឹកនាំការប្រយុទ្ធនៅខាងក្នុងនៃប្រទេសរុស្ស៊ីយ៉ាងណាសារព័ត៌មានមីស៊ីអ៊ីនសាយដឺសារព័ត៌មាននៃវិទ្យុអឺរ៉ុបរ៉ាឌីយ៉ូមិនបានធ្វើការផ្ទៀងផ្ទាត់ថាតើការឆ្លើយតបចំពោះការអះអាងរបស់អាដាមសេនីអ៊ុយក្រែនអេលិចសាំងស៊ីស្គីពីទីក្រុងមូស្គូដោយយ៉ាងដូចម្តេចនោះទីក្រុងតៃទីក្រុងមូស្គូបានប្រកាសថាខ្លួនគេកំពុងតែវាយរញ្ច្រានតបអ៊ុយក្រែនវិញហើយនៅពេលនេះការវាយតម្លៃរបស់បាទ ਨੇ បិជាការកងទ័ពអ៊ុយក្រែនអាដាមសេនីអេលិចសាំងស៊ីស្គីក៏កាត់ឡានទន្ទឹមនឹងសេក្រារីការជាច្រើនបានបន្ទាអ៊ុយក្រែនកំពុងសម្លឹងទៅរកសមរភូមិពីរទៀតនៅក្នុងខេត្តបេការ៉ូតនិងក្នុងខេត្តព្រីឌីយ៉ាដែលសមរភូមិនេះបានតាមដំណឹងមកថាកងទ័ពអ៊ុយក្រែនរត់ចូលដល់ព្រំដែនរបស់ខេត្តពីរនេះទៅហើយហើយគេយកបានភូមិមួយចំនួនតាមព្រំដែនរបស់ខេត្តពីរនេះផងដែរប៉ុន្តែអ៊ុយក្រែនមិនបានបញ្ជាក់ថាកងទ័ពរបស់ខ្លួនមានចំនួនប្រមាណ10,000ដែលត្រូវរត់ចូលទៅក្នុងខេត្តពីរនេះទៀតនោះទីតែសូមជម្រាបថាខេត្តបេការ៉ូតខេត្តព្រីឌីយ៉ានិងខេត្តគូបសត្វតែមានព្រំដែនរិទ្ធិន្ទឹងជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែននៅភាគអេសានប្រទេសកាប់តាន់ពីអ៊ុយក្រែនវាលុកចូលទៅខេត្តគូបក្នុងទឹកដីនៃប្រទេសរុស្ស៊ីនិងប្រជាជននៅក្នុងខេត្តនេះប្រមាណជា100,000នាក់បានជម្រាបចេញពីទីតាំងពីភូមិកររបស់ពួកគេតែសូមជម្រាបថាអាវុធដែលអ៊ុយក្រែនយកទៅប្រយុទ្ធនៅលើសមរភូមិក្នុងទឹកដីរបស់រុស្ស៊ីសត្វសំជាអាវុធរបស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែនភាគីរបស់រុស្ស៊ីបានអះអាងថាអាវុធទាំងនោះមានរថភាពដែករថក្រោះធុនធុនគឺរាប់សិបគ្រឿងដែលអ៊ុយក្រែនវារុលចូលខាងក្នុងទឹកដីរបស់រុស្ស៊ីហើយមានទាំងអន្តរាគមន៍ដល់កំភ្លើងធំនិងកំភ្លើងរ៉ុកេតហេម៉ាស់ទៀតផងរុស្ស៊ីបានស្កោទុះចំពោះពួកបច្ចាំប្រទេសជាពិសេសគឺសហរដ្ឋអាមេរិកនេះដែលតែងតែបញ្ជូនអាវុធធុនធុនអាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនដែលធ្វើឲ្យអ៊ុយក្រែនមានលទ្ធភាពក្នុងការវាយចូលក្នុងទឹកដីនៃប្រទេសរុស្ស៊ីកន្លងមករដ្ឋមន្ត្រីការពារជាតិរបស់រុស្ស៊ីបានភ្ជាប់ទូរស័ព្ទទៅកាន់សមាភិកីសហរដ្ឋអាមេរិកលោកអូស្ទីនដែលប្រាប់ថាអាវុធរបស់អាមេរិកកំពុងតែធ្លាក់ក្នុងទឹកដីរបស់រុស្ស៊ីហើយដែលអ៊ុយក្រែនបានកាវីប្រាចូលទៅជួយអបតិបគ្រីមៀហើយបានទាមទារឲ្យសហរដ្ឋអាមេរិកពិនិត្យចំពោះការផ្ដល់អាវុធទាំងនោះទៅឲ្យអ៊ុយក្រែនតែលោកលោកអូស្ទីនបានថ្លែងថាបាននិយាយពីជួយអបតិបគ្រីមៀវាមិនមែនជាទឹកដីរបស់រុស្ស៊ីទេវានៅតែជាទឹកដីរបស់អ៊ុយក្រែនលោកថាក្នុងករណីសង្គ្រាមនេះគឺអ៊ុយក្រែនអាចធ្វើអ្វីក៏បានឲ្យតែដើម្បីការពារសិទ្ធិរបស់ខ្លួនការពារទឹកដីរបស់ខ្លួនចំក្រោយនេះសេក្រារីការបានថាការប្រយុទ្ធគ្នានៅសមរភូមិគុកនេះអ៊ុយក្រែនបានបញ្ជាក់អធិបតេយ្យជារបស់រុស្ស៊ីមួយគ្រាប៉ុន្តែចំក្រោយនេះក៏មានសេក្រារីការមកថាអធិបតេយ្យជារបស់រុស្ស៊ីបានបើកការវាយប្រហារដោយបញ្ចំក្បួនកម្មួររថយន្តរបស់រុស្ស៊ីដែលកំពុងដឹកកងទ័ពនិងដឹកសម្ភារៈសត្វដើម្បីទៅជួយគ្រប់គ្រងកងទ័ពនៅខាងបុកឲ្យរងការវាយប្រហារដោយការបាញ់ប្រហារពីអធិបតេយ្យជារបស់រុស្ស៊ីខ្លួនឯងដែលបង្កឲ្យមានការឆេះនិងគ្រោះថ្នាក់យ៉ាងខ្លាំង
ងចំពោះក្បួនដឹកជញ្ជូនរបស់កងទ័ពរុស្ស៊ីទាំងនោះតែសូមជម្រាបថាមកដល់ពេលនេះគឺរុស្ស៊ីឈ្លានពានអ៊ុយក្រែនវាចូលដល់ជាង29ខែនេះការប្រយុទ្ធគ្នារបស់កងទ័ពរុស្ស៊ីនិងអ៊ុយក្រែនវាស្ថិតក្រំវែងជាង1300គីឡូម៉ែត្រសមរភូមិដែលរុស្ស៊ីកំពុងឈរជើងហើយប្រយុទ្ធជាមួយនឹងកងទ័ពអ៊ុយក្រែននោះនៅតំបន់ដុនបាភាគខាងកើតប្រទេសសមរភូមិនៅតំបន់សាប៉ូរីស៊ីយ៉ា The Percussion នៅភាគខាងត្បូងប្រទេសនិងមួយផ្នែកនៃតំបន់ព្រំដែនរុស្ស៊ីនិងអ៊ុយក្រែននៅតំបន់ខាគីវភាគអេសានប្រទេសយោងតាមការចុះផ្សាយរបស់ទស្សនាវដ្តី Economy ដែលស្រមប្រភពអ្នកស្រាវជ្រាវបានថាកងទ័ពរុស្ស៊ីបាត់បង់លើសមរភូមិគឺខកឡើងដល់ទៅជាង700,000អ្នកដែលក្នុងនោះរដ្ឋទាំងទ័ពតែឆ្លាតទ័ពរំរបួសនិងទ័ពរត់ចោលជួរុស្ស៊ីអានថាអ៊ុយក្រែនបាត់បង់ទ័ពនៅក្នុងអំឡុងនៃសង្គ្រាមរយៈពេលជាង29ខែនេះគឺអ៊ុយក្រែនបាត់បង់ទ័ពដល់ទៅ400,000អ្នកភាគីទាំងពីរគឺអ៊ុយក្រែននិងរុស្ស៊ីនេះតែមានព្រមតែជាព្រះរាជាដែលបានលើកនៃព្រំដែនកូប្រវៀងប្រទេសទាំងពីរមុនចាប់តាមសង្គ្រាមកងទ័ពរុស្ស៊ីមានទ័ពនៅក្នុងដៃរបស់ខ្លួនដល់ទៅ1,000,000អ្នកហើយទ័ពបំរុងមានដល់ទៅជាង700,000អ្នកចំណែកកងទ័ពអ៊ុយក្រែនមានទ័ពប្រយុទ្ធប្រមាណជា200,000អ្នកហើយទ័ពបំរុងមានប្រមាណជា500,000អ្នករុស្ស៊ីវាដណ្ដើមកាន់កាប់បានទឹកដីធំល្វឹងផងដែរពីភាគីរបស់អ៊ុយក្រែននៅសមរភូមិភាគខាងកើតនិងភាគខាងត្បូងបើតាមសេចក្តីរាយការណ៍បានដំណថារុស្ស៊ីទំនងនឹងកាត់កាប់ទឹកដីពីអ៊ុយក្រែននៅតំបន់ភាគខាងត្បូងនិងភាគខាងកើតនេះអាចមានប្រមាណជាង40,000គីឡូម៉ែត្រក្រឡា